នៅក្នុង3សัตว์នេះដកដោយឡែកតែឆ្នាំជូតឆ្នាំជូតនេះគឺឆុងពីរត្រួតតែឯង អញ្ចឹងកាលពីវគ្គមុនបងប្អូនទាំងគ្នាបានដឹងអំពីទិសហេងនៅក្នុងឆ្នាំ2026យើងហើយចាអញ្ចឹងបានន័យថាទិសហេងចាប្រកាសជាមានទិសសុយដែលគេហៅថាទិសអសល់ហ្នឹងហើយអញ្ចឹងចង់ដឹងថាទិសណាដែលត្រូវអសល់នៅក្នុងឆ្នាំនេះចាជួបជាមួយនឹងលោកគ្រូលោកគ្រូជួយបកស្រាយតិចមើល បាទហ្នឹងហើយអឺចេះតើកាលណាមានទិសហេងវាត្រូវមានទិសសយហើយអាទិសសយគឺទិសឆុងហ្នឹងណាបាទអញ្ចឹងអឺសម្រាប់ឆ្នាំនេះឆ្នាំមមី2026គឺទិសដែលឆុងនៅទិសខាងជើងហ្នឹងខាងជើងហ្នឹងឆុង3សัตว์ទី1កុលទី2ជូតទី3ឆ្លូវនៅក្នុង3សัตว์នេះដកដោយឡែកតែឆ្នាំជូត ឆ្នាំជូតនេះគឺឆុងពីរត្រួតតែឯងដោយសារជូតជាសុយភួររបស់មមីផងណាអញ្ចឹងទេអឺក្នុងក្នុង4ឆ្នាំហ្នឹងវាដើរវិលជុំណា4ឆ្នាំជុំម្ដងហ្នឹងហើយអឺដូច្នេះពីឆ្នាំ2025យើងឆុងទិសខាងកើត បាទ ដល់ឥឡូវ2026យើងឆុងទិសខាងជើងណាអញ្ចឹងគឺខ្ញុំមានប៉ុណ្ណឹងណា បាទ ហ្នឹងហើយ ចុះលោកគ្រូចង់សួរលោកគ្រូបន្ថែមបន្តិចលោកគ្រូបញ្ជាក់មុននឹងថាទិសខាងជើងជាទិសឆុងមែនទេលោកគ្រូហើយឆុងដល់តែ3សัตว์លោកគ្រូចង់សួរលោកគ្រូចេះបន្តិចថាតាក់ទងជាមួយនឹងអ្នកដែលគាត់ប៉ះជាមួយនឹងទិសឆុងហ្នឹងលោកគ្រូតើគាត់នឹងអាចជួបរឿងអីខ្លះដែរលោកគ្រូបាទ អឺពាក្យថាឆុងនេះគេប្រែថាផ្លាស់ប្ដូរ អូបាទ ហ្នឹងហើយវាអត់ប្រកាសថាឆុងហ្នឹងពិតជាអាក្រក់នោះទេ បាទ ហ្នឹងហើយជួនណាវាអាចថាឲ្យគុណជួនណាវាអាចថាឲ្យទោសដែរ អូ ហ្នឹងហើយប៉ុន្តែដោយបងប្អូនកូនក្មួយទាំងអស់យើងអត់បានដឹងថាការឆុងនឹងឲ្យទោសឬឲ្យគុណយល់ល្អកុំប៉ះអី អូបាទ ហ្នឹងហើយពីព្រោះច្បាប់របស់អសុលបើវាឆុងឆុងទៅវាទៅយើងកុំទៅដាស់វា អូបាទបាទ អញ្ចឹងអ្នកដែលមានផ្ទះបែរមុខទៅជើងនេះបើយើងកុំស្វានកុំដំកុំកោះកុំកាយហ่าកុំធ្វើឲ្យរបើកធម្មពលនឹងឡើងវាអត់ប៉ះពាល់អីដល់យើងទេ អូ ហ្នឹងហើយដូច្នេះអឺរងចាំឆ្នាំក្រោយណាបើសិនជាយើងចង់ជួសជុលផ្ទះមិនថាតែផ្ទះបែរមុខទៅជើងទេបែរមុខទៅបូមក៏ដោយក៏ទុយផ្ទះហ្នឹងគឺគេហៅ setting អូបាទ អាហ្នឹងក៏ប៉ះធ្ងន់ដែរណា បាទលោកគ្រូបាទ ហ្នឹងហើយ ចុះបានន័យថាចេះយើងកុំទៅប៉ះកន្លែងដែលទិសឆុងហ្នឹងទៅគឺយើងវាអត់អីទេលោកគ្រូណោះបាទ ហ្នឹងហើយកុំប៉ះវាអត់អីទេ អូ ខ្លាចតែយើងទៅស្វានទៅដំវាតា ហើយដូចយើងដាស់អញ្ចឹងណាគ្រូណោះ ហ្នឹងហើយដាំវាពុំដេកលក់ បាទអញ្ចឹងបងប្អូនទាំងអស់គ្នាបានដឹងហើយថានៅក្នុងឆ្នាំនេះគឺទិសឆុងគឺទិសខាងជើងយើងយើងហៅថាទិសអសុលអញ្ចឹងបងប្អូនទាំងអស់គ្នាដើម្បីកុំឲ្យសួយគឺកុំទៅដាស់នៅកន្លែងដែលលោកគ្រូបានមានប្រសាសន៍មុននឹងឯងអញ្ចឹងនៅคลิปបន្ទាប់យើងនឹងនិយាយអំពីតើបើសិនជាបងប្អូនជ្រុលថាប៉ះជាមួយនឹងទិសអសុលឬក៏ទិសឆុងនឹងហើយមានវិធីសាស្ត្របែបណាខ្លះដើម្បីកែប្រែជួបគ្នាវីដេអូក្រោយ ទុកទីនិងវិភាគដំណើរជីវិតវិជាបច្ជីវៈមួយចាប់ដើមចូលរៀននៅថ្ងៃទី28កុម្ភៈ2026និងថ្ងៃទី1មិថុនា2026ចាប់ដើមចុះឈ្មោះចាប់ពីថ្ងៃនេះតទៅ។